ប្រិមត្តជនជាទីគោរពបាទឥឡូវយើងបន្តរឿងរ៉ាវរបស់យើងពាក់ព័ន្ធទៅនឹងការប្រកួត UEFA Champions League បាទដែលជាពានឆេមเปี้ยนส์លីករបស់សហព័ន្ធកីឡាបាល់ទាត់ទ្វីបអឺរ៉ុបបាទមានកំណត់ត្រាថ្មីទៀតហើយនៅក្នុងពានរង្វាន់ដ៏ធំមួយនេះបាទគឺនឹងមានការប្រើប្រាស់អាជ្ញាកណ្ដាលឈាននារីលើកដំបូងបាទនៅក្នុងពាន UEFA Champions League បាទក៏មកធ្លាប់មានដែរក៏ប៉ុន្តែក្នុងការប្រកួត Europa League ហើយនឹង UEFA Super Cup បាទ ពំដែលមាននៅក្នុង Champions League ទេប៉ុន្តែឥឡូវចាប់ដើមមាននៅក្នុង UEFA Champions League បាទដែលនឹងកើតឡើងនៅថ្ងៃពុធបាទពាក់កណ្ដាលសប្ដាហ៍នេះហើយបាទគឺអ្នកស្រីអញ្ញាកណ្ដាលជនជាតិបារាំងបាទ Stephanie Frappa បាទនឹងក្លាយជាស្ត្រីទី 1 ដែលទទួលបន្ទុកកាន់សេចក្តីការប្រកួតបាល់ទាត់បុរសបាទក្នុងពានរង្វាន់ UEFA Champions League បាទនៅពេលដែល Juventus បាទទទួល Dynamo Kiev បាទនៅថ្ងៃពុធ កាលពីឆ្នាំ 2019 អ្នកស្រី Frappa បានក្លាយជាអាជ្ញាកណ្ដាលស្ត្រីទី 1 ដែលទទួលបន្ទុកកាត់សេចក្តីក្នុងការប្រកួតពានរបស់សហព័ន្ធកីឡាបាល់ទាត់ទ្វីបអឺរ៉ុបផ្នែកបុរសមួយគឺ Super Cup បាទរវាង Liverpool ជាមួយនឹង Chelsea បាទហើយអ្នកស្រីមែនតើគឺជាអាជ្ញាកណ្ដាលក្នុងការប្រកួត League បុរស League កំពូលបារាំង League Ong បាទតាំងតែពី ឆ្នាំ 2019 មកហើយអ្នកស្រីគឺជាអញ្ញាកណ្ដាលដ៏មានសមត្ថភាពបាទខាងនារីបាទបច្ចុប្បន្នគាត់វ័យ 36 ឆ្នាំហើយគាត់ធ្លាប់បានធ្វើជាអញ្ញាកណ្ដាលបាទទទួលបន្ទុកកាន់សេចក្តីវគ្គផ្ដាច់ព្រាត់បាទ FIFA Women's World Cup បាទ 2009 បាទរវាងអាមេរិកបាទជាមួយនឹងហុលឡង់ផងដែរបាទអញ្ចឹងរងចាំមើលបងប្អូនគ្នាបាទថាតើការកាត់សេចក្តីរបស់អ្នកស្រីបាទនៅក្នុងការប្រកួតដ៏ខ្ពស់មួយនេះ បាទការប្រកួតបរោះដែលរត់ទៅរត់មកលឿនមែនទែនកម្លាំងពលំបាទមុំមួនហើយរហ័សរហួនបាទគាត់នឹងធ្វើការបានល្អកម្រិតណាបាទក្នុងការប្រកួត Champions League តែកន្លងមកអ្នកត្រៃធ្លាប់បានបំពេញការងារក្នុងការប្រកួតធំៗរបស់បរោះរួចទៅហើយដូចជា UEFA Super Cup ហើយនិង UEFA Europa League បាទឬជា League On ផងដែរបាទ